ក្សាសង្គមថ្នាក់ទី5បទចៅដួងបទភ្លេងមហោរីអូចៅដួងភួងហាប់កាងបោផាមៀងងអើយសែនវិលៀងសូហ៊ុនអើអើអើងហើងអើយអើអើអើងអើយអើងអើយហើអើងអើងអើយរកផ្ទំគ្មានបបបជាតិក្លៀតធ្លាំងហើងើយសួរវិញមានអើងើយចិនតាស្មានមេត្រីអើអើងើហើងើយអើអើអើងើស្មងក្រងថ្កុលជារំយោលហើងអើយចោសំយងអើយរំដួលក្រងប្រងជីអើអើរតនារីមានឆោមហើងើយវិល័យលាំងអើយអាចទាញទាំងចិត្តប្រងអើអើអើងើហើងើយអើអើអើងើអើងើយហើអើងអើងអើយជួងជាប់អ